តើអ្នកអង្ញាលេងល្បាត់ត្រាអាចមានវាសនាដូចអង្ញាហ៊ីកំហុងដែរឬទេ?ខណៈអង្ញាលេងល្បាត់ត្រាបានប្រកាសលុដីជាមិនទាន់ក្នុងតម្លៃទាបជាងទីផ្សារដើម្បីយកប្រាក់ទៅបង្គ្រប់គម្រោងជូនអតិថិជនជឿជាក់ថាប្រិមិត្តអ្នកប្រើប្រាស់បណ្ដាញសង្គមបានជ្រាបហើយកាលពីថ្ងៃទី7សីហាឆ្នាំ2023កន្លងទៅអង្ញាហ៊ីកំហុងជាម្ចាស់ក្រុមហ៊ុនពិភពដីមាសនិងអង្គរៈចំនួន13នាក់ត្រូវបានចាប់ខ្លួននៅត្រង់ចំណុចទីស្នាក់ការនៃក្រុមហ៊ុនពិភពដីមាសដែលស្ថិតនៅក្នុងភូមិត្រពាំងថ្លាន់សង្កាត់ពន្សាំខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញដោយជាប់ពាក់ព័ន្ធនឹងករណីបោកប្រាស់ក្រោយពីពលរដ្ឋដាក់ពាក្យបណ្ដឹងចំពោះការចាប់ខ្លួននេះត្រូវបានធ្វើឡើងតាមលិខិតបញ្ជាឲ្យចូលខ្លួនរបស់ព្រះរាជអាជ្ញានៃអយ្យការអមស្លាដំបូងរាជធានីភ្នំពេញហើយក្នុងប្រតិបត្តិការនេះកម្លាំងសម្បត្តិកិច្ចបានប៉ះទង្គិចគ្នាជាមួយនឹងក្រុមអង្គរៈរបស់ក្រុមហ៊ុនបរិយពិភពដីមាសរហូតដល់កម្លាំងសមត្ថកិច្ចបង្ខំចិត្តផ្ទុះអាវុធដើម្បីគ្រប់គ្រងស្ថានភាពនៅនឹងកន្លែងកើតហេតុទើបអាចចាប់ខ្លួនអង្គរៈនិងម្ចាស់ក្រុមហ៊ុនពិភពដីមាសលោកមកដល់រសៀលថ្ងៃទី8ខែសីហាម្សិលមិញនេះអង្គការហ៊ីកំហុងម្ចាស់បរិយពិភពដីមាសនិងអង្គរៈ13នាក់ត្រូវបានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីច្បាប់យ៉ាងណាមិញបើត្រឡប់ថយក្រោយបន្តិចហើយក្រឡេកទៅមើលអ្នកអង្គការលេខនវត្ត្រានេះវិញនៅរសៀលថ្ងៃទី6ខែសីហាឆ្នាំ2023ពលគឺរយៈពេលមួយថ្ងៃមុនពេលម្ចាស់ក្រុមហ៊ុនពិភពដីមាសនិងអង្គរៈទាំង13នាក់ត្រូវបានចាប់ខ្លួនគឺអ្នកអង្គការលេខនវត្ត្រាបានប្រកាសលក់ដីមិនទាន់ក្នុងតម្លៃទាបជាងទីផ្សារដែលជាដីស្ថិតនៅលវីអែមខេត្តកណ្ដាលក្នុងតម្លៃ 14.5 ដុល្លារក្នុង1ម៉ែត្រការ៉េជាប់ផ្លូវ20ម៉ែត្រទំហំ420ហិកតាកាត់លក់10ហិកតាឡើងទៅសម្រាប់ប្លង់រឹងទាំងដែលតម្លៃជាក់ស្ដែងមានតម្លៃ25ដុល្លារដល់ទៅ35ដុល្លារចំពោះការប្រកាសលក់ដីបន្ទាន់នេះអ្នកអង្គការលេខនវត្ត្រាធ្វើឡើងដើម្បីប្រមូលថវិកាទៅគម្រប់គម្រោងជូនអតិថិជនដែលអតិថិជនកំពុងតែទាមទាររាល់ថ្ងៃនេះខណៈអតិថិជនខ្លះលើសកុងត្រារយៈពេលជាច្រើនខែទៅហើយក៏ប៉ុន្តែមិនទាន់បានឃើញត្រមល់ផ្ទះរបស់ខ្លួននោះទេគួររំលឹកថាការលក់ដីនិងលក់អចលនទ្រព្យនៅពេលបច្ចុប្បន្ននេះមិនមែនងាយស្រួលនោះឡើយព្រោះស្ថានភាពនៅពេលបច្ចុប្បន្នក្នុងវិស័យអចលនទ្រព្យអ្នកលក់មានច្រើនជាងអ្នកទិញដូច្នេះប្រសិនបើចង់លក់ចេញគឺត្រូវតែមានតម្លៃទាបជាងទីផ្សារទន្ទឹមនឹងនេះតាកតឹងទៅនឹងការប្រកាសលក់ដីក្នុងតម្លៃទាបជាងទីផ្សាររបស់អ្នកអង្គការលេខនវត្ត្រាមានមហាជនមួយចំនួនយល់ឃើញថាអ្នកអង្គការលេខនវត្ត្រាទំនងជាកំពុងជួបវិបត្តិត្រូវការថវិកាជាបន្ទាន់ដើម្បីយកទៅគម្រប់គម្រោងសាងសង់ផ្ទះជូនអតិថិជនដូច្នេះប្រសិនបើការយល់ឃើញរបស់មហាជននេះគឺជាការពិតមែននោះតើវាសនារបស់អ្នកអង្គការលេខនវត្ត្រានឹងទៅជាយ៉ាងណាតើអ្នកអង្គការលេខនវត្ត្រាអាចនឹងមានវាសនាដូចអ្នកអង្គការហ៊ីកំហុងដែរឬទេចំពោះអត្ថបទព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា